OK តោះចឹងទៅហ្មងហើយ តែអញមិនបានទៅទេណាម៉ែអញមិនឲ្យចេញក្រៅទេយប់ហ៎ អឺចឹងមិនអីទេអញទៅពីអ្នកក្រាស់វិញ មីលីនអើយមីលីនមិនដឹងវាមិនមកទេនេះ ឥឡូវយើងទៅរកវានៅណាមុនទៅ ឥឡូវយើងទៅរកនៅផ្ទះវាសិនទៅអាលីនអាលីនហើយនៅទេអត់ហ្នឹង អូមានកាយមែនបង និយាយចឹងអាលីននៅទេអរីណាចាយ call ទៅវាតាំងពីព្រឹកមិញហើយអត់ចូលសោះ ហាគាត់មិនមែនចេញទៅសារមន្ទីរជាមួយពូបែងទេគាត់ប្រាប់ខ្ញុំតាហើយឥឡូវស្មានហ្នឹងអត់ទាន់ឃើញគាត់មកវិញទៀត អត់ទេពេលពួកបងទៅអត់ឃើញអាលីនមកទេ អាហើយអញ្ចឹងបងស្រីខ្ញុំគាត់តាណាទៅបាត់គាត់យូរហើយនេះ ហើយចុះអាលីនវាចេញទៅតាំងម៉ោងប៉ុន្មានចុះ គាត់ចេញទៅតាំងម៉ោង9ណតែខ្ញុំប្រាប់គាត់ថាណាគេទៅទស្សនកិច្ចម៉ោង9អញ្ចឹងហ៎តែគាត់ថាសង្សារថ្មីរបស់ឯគាត់ហ្នឹងប្រាប់ថាទៅម៉ោង9 អត់ទេអត់មានណាគេទៅម៉ោង9ទេ ចឹងមានន័យថាគូគីកុហកលីន អូយបែងជួយហកបងខ្ញុំមកឃើញផងអាមិនដឹងថាឥឡូវហ្នឹងគាត់ទៅដល់ណាហើយទេខ្ញុំភ័យអា អត់អីទេរីណាឥឡូវចាប់បងពីរនាក់ទៅជួយរកឲ្យក៏បានដែរមកវាចូលឡានទៅមីឆ្កែកូពីនឹងមែនច្រឹកវាដូចឆ្កែហើយឈ្មោះវាដូចឆ្កែទៀតសំខាន់ឥឡូវសន្តានវាថោកវាមីដងថោកអស់លេខដាក់មកសំខាន់ឲ្យឯងឃើញមុខវាបែបណាជំនាន់ចាប់ផ្ទះមីដងម្ដង មែនតាកុំតែអញប្រុសទេកុំអីជាសាហាវជាងឯងទៀតហ៎ ទៅហើយនឹងវាលយហើយឥឡូវទៅរកវាតសិន លីន មានអីមែន ហើយឆ្លើយមួយខ្ញុំខ្សោយម៉េះកើតអីមែន ខ្ញុំមានកើតអីណា មានកើតអីម៉េចមើលខ្លួនឡើងក្តៅអត់ប្រាប់ខ្ញុំអញ្ចឹង អើយទោះខ្ញុំប្រាប់យូឯងក៏យូឯងមិនដឹងជួយអីខ្ញុំបានដែរហ្នឹងចង់ខ្ញុំប្រាប់ថាអីខ្ញុំគ្រាន់តែមានអារម្មណ៍ថាក្តៅខ្លួននឹងផ្ដាសាយតែប៉ុណ្ណឹង មិនថាមិនបានចាំមើលខ្ញុំទៅបើកទ្វារនឹងតឲ្យចេញហ្នឹង បាច់ខំពេកទេនាំតែឈឺខ្លួនវិញហ្នឹងទ្វារនឹងបាំងបានផង គឺបានហើយនេះឃើញអត់មកខ្ញុំជូនលីនឯងទៅពេទ្យមិនហើយលីនធូរខ្លះនៅ ខ្ញុំហើយមួយនេះពេលវាធ្វើសន្តិឡើងគួរស្រឡាញ់ម៉ែខ្ញុំអត់អីទេរៀងធូរវិញខ្លះហើយ អូបើអញ្ចឹងល្អហើយខ្ញុំខំតែភ័យដឹងអត់ថាខ្ញុំភ័យនឹងយូរឯងខ្លាំងប៉ុណ្ណា ហើយមិនបានយូរឯងមកភ័យរឿងខ្ញុំចង់ស្មានហ្នឹងហើយអត់ទៅទេហ៎ ខ្ញុំភ័យខ្លាចយូរឯងកើតអីទៅមានណាគេឲ្យខ្ញុំញាស់លេងទៀត ម៉ែអើយកូនស្រីម្នាក់នេះងប់នឹងប្រុសទៀតហើយងប់ក្បាលរួចទេអេឈប់សិនមក មានអីមែនណែកុំប្រាប់ថាអត់ចង់ឲ្យខ្ញុំទៅហ៎ ឈួតគេមិនតាំងបាននិយាយអីផង និយាយចឹងជាមួយបងខ្លះទៅបានខ្ជូត ទៅទៅណាទៅអើឈុំនិយាយជាមួយឯងហៅខ្លួនឯងសិតតែបងច្រាញ់ហ្មង ហ្នឹងហើយ baby អូនឯងនៅគេនឹងទៀតទៅណាបងទៅសិនហើយហើយកុំភ្លេច confirm friend បងផង bye bye អើយមិនដឹងជាស្អីអាឈួតហ្នឹងឯងខ្ជូតហើយក៏ខ្ជូតម៉េះនេះ ខ្ញុំលិចបងឯងទៅផ្ទះចេះប្រាប់អូនសោះអូនខឹងណាស់ តើ baby ឲ្យបងសុំទោសផងអូនមកពីបងជប់ពោះពេកណានិយាយចឹងថ្ងៃហ្នឹងមានឃើញលិនទៅអត់អូន ហើយបងឯងសួររកមីស្អីគេហ្នឹងទៅ អូនបងគ្រាន់តែសួរចង់ដឹងតើ ចង់ដឹងហ្នឹងមកចង់ដឹងវាស្អីប្រហែលវាវង្វេងផ្លូវចូលព្រៃងាប់បាត់ឯដឹង គូគីនេះមិនអត់ឯងនិយាយចឹងអនឯងធ្វើអីដល់អាលិនមែន បែបងឯងមករកលែអីទៀត ជុំហើយណាគេខំមកអញហ្នឹង ហើយមិនលើកទៅ អញដឹងហើយអញគង់តែលើកតាយី Hello ជំរាបសួរបង Hello ជំរាបសួរប្អូនមានអ្នកជំងឺចង់ជួបអូន ណាហើយណាគេវិញអ្នកគ្រូពេទ្យ គឺគាត់ឈ្មោះលីនឥឡូវប្អូននិយាយគ្នាជាមួយគាត់សិនទៅ Hello ក្រា ចុងមីលីនហើយថ្ងៃបាត់ទៅណាយូរមិនមីឆ្កែអញភ័យណា ចំពោះបងប្អូនដែលត្រូវការរបស់ដែលមានតម្លៃធូរថ្លៃនិងសុវត្ថិភាពទៀតនោះកុំភ្លេចតាក់ទងទៅកាន់ Facebook Page របស់ Darlin Store។